មានថ្ងៃជប់សម្រាប់ត្រឹមត្រូវហើយក៏មិនបង្ខំឲ្យបុគ្គលិកណាធ្វើការគ្មានថ្ងៃជប់សម្រាប់នោះដែរហើយបុគ្គលិកផ្សេងទៀតគេមកធ្វើការធម្មតាគ្មានបញ្ហាដូចវិរិយឯងផងតែវិរិយឯងវិញមកធ្វើការឈប់មុខនឹងតុកស្ទើររាល់ថ្ងៃឯងមានបញ្ហាមែនទេឬក៏សុខភាពឯងមានបញ្ហាបើដូច្នេះឯងប្រាប់ខ្ញុំមកខ្ញុំនឹងឲ្យច្បាប់ឯងឈប់សម្រាប់ព្យាបាលជំងឺអូអត់អីទេបងប្រធានខ្ញុំអត់កើតអីទេគ្រាន់តែមួយរយៈនេះខ្ញុំគេមិនសូវលក់ដល់ក្រោយខ្ញុំឈប់ឲ្យមានរឿងចឹងកើតឡើងទៀតហើយបងប្រធានប៉ាកូនឃើញដូចជាណាកូនគេប៉ាគេទិញកុំព្យូទ័រឲ្យនឹងថ្មីហើយគេរៀនតាមអនឡាញទៀតផងប៉ាកូនគេផ្សេងខ្លួនឯងផ្សេងកុំថាឡើយតែកុំព្យូទ័រសម្រាប់ខ្លួនឯងរៀនអនឡាញនោះតែកុំព្យូទ័របោកប៉ាខ្លួនឯងធ្វើការមួយថ្ងៃហ្នឹងក៏នៅតែចាំឡើយហ្នឹងកូនសង្ឃឹមអីកូនអើយទៅញ៉ាំបាយម៉ាក់រៀបចំមួយអស់ហើយខ្ញុំសួរមួយថ្ងៃតាមហងមើលរងថ្ងៃហ្នឹងថ្ងៃដែរខ្មាស់កូនអត់បានហើយអូននេះយប់មិញរករឿងបងមកយប់រកតែបងដេកពួនមិនបានទៅហើយឥឡូវនេះចង់តពាក្យទៀតឬក៏យ៉ាងម៉េចបងគ្មានកម្លាំងណាតពាក្យមួយអូនទេមិនដឹងថាប្រហែលឆ្នាំទៀតបានដូចគេដោយឯងទេលោកអើយមើលទៅមកជាតិហ្នឹងបានត្រឹមតែប៉ុណ្្នឹងឯងមើលទៅនេះប្តីបងធ្វើការអីដែរមើលទៅគាត់ដូចជាមិនសូវរវល់ដូចប្តីខ្ញុំសោះហើយគ្រូសាបងខ្ញុំធៀអត់ដូចជាគ្រូសាខ្ញុំប្តីបងគឺជាប្រធានក្រុមហ៊ុននាំចេញនាំចូលធំមួយធ្វើជាមេកាយគេមិនចាំបាច់ប្រឹងត្រុកព្រលឹមចេញប្រឡប់ចូលទេព្រោះតែបញ្ជាកូនចៅហើយចាំមើលទៅពីលើទៅគឺចប់ទេប្តីបងល្អអត់ដូចជាប្តីខ្ញុំទេមួយថ្ងៃរវល់លើរវល់ប្រឡំបាត់ប្រឡប់ចូលទូនីតិការងារវិញក៏មិនដឹងណាណីដែរប្រាក់ខែបើកមកមិនដែរសល់ទេដាច់ខែខ្ញុំដាច់ខ្យល់ដែរអត់ដូចបងទ្រាំតែណាអូនចាត់ទុកថាជាកម្មនឹងទៅចឹងណាប្តីបងមកដល់ល្មមបងទៅទទួលគាត់ទៅណានេះហ្នឹងជាប្រាក់ខែបងមើលឲ្យទៅខ្ញុំបាយចាបងមើលនេះហ่ะជាថ្លៃសាលាកូននេះហ่ะថ្លៃទឹកថ្លៃភ្លើងហើយនេះហ่ะថ្លៃម្ហូបប្រចាំថ្ងៃបន្ទាប់ពីយើងចំណាយទាំងអស់នេះហើយបងមើលតែយើងមានសល់អីអត់ចុះបើថ្ងៃណាមួយអូនឬក៏កូនឈឺយើងបានស្អីមើលឬក៏ត្រូវដេកចាំស្លាប់ប៉ាម៉ាក់ចុងសប្តាហ៍នេះកូនចង់ទៅលេងសមុទ្រអីទេកូនចង់ទៅដើរលេងណាក៏បានដែរសំខាន់លើកូននិងម៉ាក់របស់ហើយទេសម្រាប់តាមចិត្តកូនចុះណាម៉ាក់កូនចង់គេអតាណាដែលមានអាំងហើយទឹកព្រោះអីកូនចង់ហើយទឹកប្រកាសជាបានតោះមកអញ្ចឹងមកជួយរើសតាណាដែលស្អាតជាមួយម៉ាក់នេះអូអ្នកបងនេះបំរុងតាណាហ្នឹងអីវ៉ាន់ច្រើនណាស់អូគឺបងនាំកូនទៅលេងសមុទ្រហ្នឹងណាមីងខ្ញុំទៅលេងសមុទ្រហើយបានហាទឹកក្នុងស្ថានភាពដ៏ធំទៀតផងគឺកូនបងនេះគេកំងអូតាណាដែលមានអាងហែទឹកជាពិសេសនោះគឺមានទេសភាពស្អាតហើយពួកយើងក៏បានកក់រួចហើយដែរហើយចុះនេះគ្រួសារអូនអត់នាំពេលតាណាទេអីបងគិតថាពួកអូនគួរតែឆ្លៀតពេលខ្លះទៅនាំក្មេងៗដើរលេងខ្លះក៏ល្អដែរណាកុំឲ្យគ្នានៅតែផ្ទះអញ្ចឹងអីបងមិនបានដើរលេងឆ្ងាយទេចិត្តនេះក៏បានដែរ
Nè, đôi chị lấy xuân cho ba cái bài này cả chân đấy nè. Mình chẳng bay chầm nái tràn không. Chẳng bộ bong tới sân hay nè. Trời ơi. Tắt bong. Ba con trong mình lên thức sầm một thôi kêu miên cả lại kêu ngư cả lại ông tay miên cả lại hai tấc tiết không ba បាច់ទៅលេងដល់សមុទ្រអីទេកូនដាក់តាអាងជន់នៅមុខផ្ទះយើងហ្នឹងហើយចាំបើឲ្យច្រើនទៅពីប្រៃដូចតែទឹកសមុទ្រដែរហ្នឹងហើយបើកូនណាចង់មើលទេសភាពស្អាតណាទៅសួនក្បែរផ្ទះយើងទៅនៅនឹងក៏ស្អាតដែរហើយអស់ថោកទៀតសួស្តីអូនចាសួស្តីបងមានការអីមែនគឺអញ្ចេះណាអូនប្តីបងហ្នឹងណាតើតែតែងឡានថែមមួយគ្រឿងទៀតអីបងຕົកសម្រាប់ជិះទៅផ្សារនិងជូនកូនទៅសាលាតែខាងក្នុងផ្ទះនិងមុខផ្ទះបងនេះដាក់ពេញអស់ហើយតែថែមតែងឡានមួយគ្រឿងទៀតវាអត់មានកន្លែងចតទៅបងមកចង់សុំមុខផ្ទះអូនចតមករយៈសិនតើបានទេអូមិនអីទេបងតាមស្រួលចុះព្រោះអីផ្ទះខ្ញុំក៏គ្មានឡានចេញចូលដែរមានតែម៉ូតូហ្នឹងចាអរគុណណាអូនចាចាប់ណាបងកុំណាអូយពី3មួយមិនបានយករបស់រងមកគប់ឡានអញ្ចឹងឃើញអត់ស្នាមអស់ហើយណាឲ្យខ្ញុំសុំទោសជាមួយកូនខ្ញុំផងបងហើយនេះជួសជុលកើតអត់ហ្នឹងបបកើតក៏វាមិនដូចដើមដែរហើយបើឲ្យអូនឯងសងវិញក៏មើលទៅគ្មានលទ្ធភាពសងដែរតែមិនអីទេមិនបាច់សងទេBác chị phải thốt ở nữa. Cứ có mà con được bên nè đó. Sao mà con làm kìa. Nhà chắc khá để cho nó một té hả? Ôn. Đi coi về đời tôi. Vì mấy bác cướp lương tới. Thôi kê ai xong hả? Mong chết xuân chân tới con. Nếu mà kêu ai xong rồi nhá. Mong biết mà nó hiệp nặng cái xong kìa. Hả? Nên tại lúc lúc ngâm xong kìa. Cái bị ai khác. Một ban hay nè. Biết mà trai tới mà trai. Ôn thân để cho tao hay nè. Biết tâm thôi đã. Thì mong thôi giúp chỗ hả? Hả? Giúp chỗ hả? Trời khác thế không? Chỗ này giống bóng đẹp mà thương đây. Hay là ta chỗ khác chứ tao á. Mình con mình đẹp cho mỗi bóng. Miên riêng khá thôi cho để đánh tới rõ mình được phải đây chụp bụi dơ mình trơi lúc này tôi tục ăn môi chụp vật ba này bong mơ tao anh rót ngay nè bất chợt nó thom khăn cái đứa là láng cam là say có miên chọc luôn không nị bong bất chợt sao ở anh nè đã ai lúc nơi chụp bụi ở đây ôn là hôn miên côn đau tập pin họ bong vĩnh phục chụp lặp với nhỏ chiên tăng này cùng một bạn chụp bay anh ấy đập bong bà sân chỉ tăng một mình đuổi té cô tại chụp trầm đi tơ mai này cứ bong trong ban này tha bà sân chỉ tăng một tiết bị bá cô ta lấy lạc này tao để chơi chùm được trong cray hay bà sân chỉ ôn xong lại chất đôi để bong giấy bong đừng rộng nơi thử vì là mấy chuỗi ôn phong rung mi Tề vì ní con cất cho ba hai men này cô ai nhá to xui chúng người ban con ở tập pi nè ai đã chặt trong khơi con ai tập pi cũng bia bốc một chắc à
ម៉ាក់ខ្ញុំគ្រាន់ឆ្អែតទេ បាទទើបតែដឹងរឿងកូនគឺដែលពួកឯងទាំងពីរនាក់នេះមានរឿងដ៏ធ្ងន់ធ្ងរចង់លេងលះគ្នាបែបនេះគូចកគឺអញ្ចឹងកូនគិតឲ្យច្បាស់ណាស់ មែនហើយកូនគួរតែផ្ដល់ឱកាសឲ្យប្តីម្ដងទៅណាកូន ម៉ែសួរគាត់មើលថាគាត់ត្រូវការប្រហែលឆ្នាំទៀតដែលគាត់អាចធ្វើឲ្យខ្ញុំហើយនឹងកូនហ្នឹងមានជីវិតប្រសើរជាងនេះ វិរៈកូននិយាយប្រាប់ប្រពន្ធកូនដល់ខ្លួនឯងទៅណាកូន ខ្ញុំព្យាយាមហើយម៉ាក់ហើយពេលនេះក៏ខ្ញុំកំពុងតែព្យាយាមដែរ ម៉ាក់ឃើញអត់ព្យាយាមខ្ញុំស្ដាប់ពាក្យហ្នឹងជាង10ឆ្នាំហើយតែដល់ចុងថ្ងៃហ្នឹងបើកុំតែបានប៉ាហើយនឹងម៉ាក់ក្មេកចូលលុយគ្នាទិញឲ្យជ្រកម្លេះហើយពួកខ្ញុំគ្មានផ្ទះនៅទេហើយសួយដៃចាំលើផង ដកគ្នាគិតបន្តិចទៅណាកូនកុំតន់អាចសម្រេចចិត្តផ្ដេសផ្ដាស់ ផ្ទះនេះគឺម៉ាក់ខ្ញុំហើយនឹងប៉ាខ្ញុំហើយម៉ាក់ក្មេកហ្នឹងគាត់ទិញឲ្យកាលពី10ឆ្នាំមុននៅក្នុងតម្លៃ$50,000ខ្ញុំគិតថាមកដល់ឥឡូវគួរតែបានគុណនឹង2ប៉ុន្តែបងឲ្យខ្ញុំក្នុងតម្លៃ$70,000ដូចជាក្រោមទីផ្សារពេកទៅដឹងបង មែនអូននិយាយមិនខុសទេទីផ្សារនៅលើវិញមែនតែដោយអូនដឹងអញ្ចឹងរាល់ថ្ងៃនេះមានតែទីផ្សារតែគ្មានមនុស្សទិញទេដោយសារតែសេដ្ឋកិច្ចពិភពលោកកំពុងតែជួបបញ្ហាធ្ងន់ធ្ងរចំណែករឿងអចលនទ្រព្យក៏មិនដំណើរទៀតនេះដោយសារតែបងយល់ថាអូនជាអ្នកចិត្តខាងមិនបងជួយអូនគិតមើលលុយ$70,000មិនមែនជាចំនួនតិចទេណាអូនអាចយកទៅចែកជាមួយប្តីបានម្នាក់ៗក៏បានគួរយកទៅគិតមើលសិន កុំពិបាកចិត្តអីណាកូនព្រោះនៅបែកគ្នាមួយរយៈនេះវាល្អជាជាងប្រើពាក្យថាលែងលះអ្វីដែលកូនត្រូវធ្វើតទៅមុខនេះទៀតនេះគឺប្រឹងប្រែងមិនមែនមកអង្គុយកើតទុកហើយរងចាំព្រមលិខិតមកសម្រាប់តំណែងតំណងកូនទាំងពីរនោះទេណា អាឡូនេះសួរ អាឡូជំរាបសួរនេះជាលោកវិរៈមែនទេ បាទខ្ញុំវិរៈ ខ្ញុំខលចេញពីក្រុមហ៊ុនដែលលោកបានសម្ភាសថ្ងៃមុនខ្ញុំចង់ជម្រាបលោកថាការងារថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលលោកបានសម្ភាសថ្ងៃមុនពួកយើងបានសម្រេចចិត្តរួចហើយថានឹងជ្រើសរើសយកលោកមកធ្វើការងារនេះ បាទអរគុណបងអរគុណ បាទអរគុណ អរគុណបងជួបគ្នាឆាប់ៗណាបងណាបាទអរគុណបងអរគុណបទពិសោធន៍និងការតាំងចិត្តរបស់ខ្ញុំមានហើយខ្ញុំនឹងមិនចាត់ទុកការងារនេះជាការងារក្រៅម៉ោងរបស់ខ្ញុំទេខ្ញុំនឹងធ្វើវាដោយការយកចិត្តទុកដាក់និងឲ្យមានគុណភាពផងដែរប្រាក់ខែប៉ុណ្ណឹងវាមិនច្រើនលើសលោកនោះទេប៉ុន្តែវាក៏អាចជួយឲ្យគ្រួសាររបស់ខ្ញុំមានដំណឹងនិងប្រសើរជាងមុនផងដែរ តែបងនេះមានរឿងអីហ្នឹង
ងារយ៉ាងសង្ហាដូចជាសិទ្ធិមួយគ្រួសារហើយការនេះសមត្ថកិច្ចរបស់យើងបានធ្វើការតាមពាក្យបណ្ដឹងរបស់ម្ចាស់ក្រុមហ៊ុនដែលបុរសនោះគ្រប់គ្រងជនជាប់ចោទពីបទកេងបន្លំនោះមានឈ្មោះថាសម្បត្តិខេមរាប្រពន្ធឈ្មោះមានសោភាប្តីបងទៅតែតែងឡានខាងខ្លួនប្តីបងຕົកសម្រាប់ជិះទៅផ្សារនិងជួយកូនទៅសាលាជំនាញកាយគេមិនចាំបាច់ប្រឹងប្រឡងចេញប្រចូលទេគឺកូនបងនេះគេកំងអូតាណាដែលមានអាងហែទឹកជាពិសេសនោះគឺមានទេសភាពស្អាតអូម៉ែអ្នកសុំចាអ្នកសុំកូនចូលក្នុងសិនបងចានេះប្រាក់ខែនេះហេតុអីមានសំសម្បត្តិដល់ពីចឹងដែរ វិរៈណាគេជាប់ការងារក្រៅម៉ោងមួយកន្លែងទៀតប្រាក់ខែបានក្រាន់បើដែរទោះជាវាមិនគ្រប់គ្រាន់តែកូនណាគួរតែទុកឱកាសប្តីទៅណាបើកូនដឹកបងជឿបានណាតែបើប្រពន្ធបងថាដឹកបងវិញទោះអ្វីស្រាប់ក៏បងមិនជឿដែរអញ្ចឹងកូនខ្ញុំតាចាស់ហ្នឹងណោះព្រោះអីនៅនឹងមានមនុស្សដែលអត់ស្វាគមន៍មកទេមានណាបងថាលេងបងកូនឆ្លាតណាខ្ញុំចង់លេងស្អាតណាមែនអត់គ្រប់រឿងរ៉ាវដែលបានកើតឡើងសុទ្ធតែមានហេតុនិងផលទះដៃតែម្ខាងប្រកាសជាមិនលឺនោះទេទន្ទឹមនឹងចង់ឲ្យមនុស្សម្នាក់ទៀតទុកឱកាសឬរងចាំលទ្ធផលគប្ប្រសើរមួយចេញពីអំពើរបស់អ្នកត្រូវតែបង្កើតនិងបង្កើនល្បឿននៃបេសកកម្មរបស់អ្នកឲ្យគេបានឃើញថាអ្នកកំពុងតែវិវត្តទៅមុខជាលំដាប់កុំប្រៀបធៀបមនុស្សម្នាក់ទៅនឹងមនុស្សម្នាក់ផ្សេងទៀតវាមិនអាចដូចគ្នានោះទេកុំសរសើរប្រភេទមនុស្សដែលចូលចិត្តភាពសម្ញែងច្រើនពេកកុំស្ដាប់មនុស្សអួតអាងជ្រុលពេកកុំជឿអ្នកដទៃខ្លាំងពេកព្រោះគេមិនត្រូវជាអ្វីនឹងអ្នកឡើយគេអាចនឹងកេងចំណេញលើអ្នកបានគ្រប់ពេលវេលាមិត្តហ្វូនកាន់តែជិតស្និទ្ធ